បាទជំរាបសួរបងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានបាទសូមស្វាគមន៍សាជាថ្មីមកកាន់ channel របស់លោកគ្រូហើយថ្ងៃនេះយើងជួបគ្នាម្ដងទៀតជាមួយនឹងមេរៀនថ្មីគឺយើងនិយាយអំពី possessive adjective និង possessive pronoun បាទគុណនាមកម្មសិទ្ធិនិងគុណនាមសំទោសគុណនាមកម្មសិទ្ធិនិងសព្វនាមកម្មសិទ្ធិតោះយើងមើលទាំងអស់គ្នាណាថាតើpossessive adjective និង possessive pronoun មានលក្ខណៈខុសគ្នាយ៉ាងណាបាទតែអញ្ចឹងសូមទស្សនាវីដេអូទាំងអស់គ្នាបាទយើងមើលណាបងប្អូនអ្នករៀនភាសាអង់គ្លេសលោកគ្រូជឿជាក់ថាយើងពិតជាបានជួបពាក្យទាំងអស់ហ្នឹងហើយប៉ុន្តែគ្រាន់តែយើងមិនទាន់បានយល់ច្បាស់អំពីរបៀបប្រើប្រាស់វាអញ្ចឹងឯនេះគឺយើងចំណាយពេលបន្តិចដើម្បីនឹងមើលវីដេអូរបស់លោកគ្រូទៅនឹងអាចយល់អំពីរបៀបប្រើប្រាស់វាហើយបាទ possessive adjective មានន័យថា modified nouns យើងដឹងហើយថាគុណនាមគឺជាពាក្យដែលគេប្រើដើម្បីបញ្ជាក់ន័យឲ្យនាមអញ្ចឹង possessive adjective គុណនាមកម្មសិទ្ធិហ្នឹងគឺគេប្រើវាដើម្បីបញ្ជាក់ន័យឲ្យនាមរីឯ possessive pronoun សព្វនាមកម្មសិទ្ធិហ្នឹងបាទសព្វនាមកម្មសិទ្ធិហ្នឹងគឺ replaces noun មានថាគេប្រើវាដើម្បីជំនួសនាមបាទដូចជាខ្ញុំឧទាហរណ៍នេះបងប្អូនដែលឃើញណានេះមួយជួរខាងនេះគេហៅថា possessive adjective គុណនាមកម្មសិទ្ធិមាន my ឃើញអត់មាន our មាន your មាន their មាន his មាន her មាន its បាទរីឯ possessive pronoun បាទ possessive pronoun ប្រសព្វនាមកម្មសិទ្ធិហ្នឹងគឺមាន mine my គឺទៅ mine our ទៅ ours your ទៅ yours their ទៅ theirs his ទៅ his her ទៅ hers its ទៅ its បាទឃើញទេលោកគ្រូជឿជាក់ថាបងប្អូនពិតជាធ្លាប់បានស្គាល់ពាក្យហ្នឹងហើយប៉ុន្តែគាត់ថាយើងអត់ទាន់បានវិញ្ញាអំពីរបៀបប្រើប្រាស់វាណាបងប្អូនហ្នឹងអញ្ចឹងយើងមើលម្ដងទៀតមួយជួរខាងនេះគេហៅថាគុណនាមណាមួយជួរខាងនេះគេហៅថាសព្វនាមអញ្ចឹងបងប្អូនអាចត្រឡប់ទៅក្រោយវិញតិចទៅបងអាចដឹងហើយថាមុននឹងបងប្អូនចង់យល់អំពីការបែងចែករបៀបប្រើប្រាស់វាតើបងប្អូនត្រូវដឹងថាគុណនាមដើរតួជាអីសព្វនាមដើរតួជាអីអញ្ចឹងម្ដងទៀតគុណនាមគឺជាពាក្យដែលគេប្រើសម្រាប់បញ្ជាក់ន័យឲ្យនាមអញ្ចឹងពាក្យទាំងអស់នេះវាជាកម្មសិទ្ធិប៉ុន្តែវាដើរតួជាគុណនាមអញ្ចឹងវាបញ្ជាក់ន័យឲ្យនាមណាមួយដែលនៅបន្ទាប់ពីវារីឯខាងនេះគឺជាសព្វនាមបាទថាសព្វនាមកម្មសិទ្ធិអញ្ចឹងវាអត់មានបញ្ជាក់ន័យឲ្យនាមទេវាជំនួសនាមព្រោះសព្វនាមជាពាក្យគេប្រើជំនួសនាមបាទយើងមើលឧទាហរណ៍ណា number 1 this is my book and that is your book បាទនេះនេះគឺជាសភៅរបស់ខ្ញុំហើយនេះគឺជាសភៅរបស់អ្នកឧទាហរណ៍ទី1នេះគឺយើងទៅសេមិនខុសទេបាទប៉ុន្តែយើងមើលឧទាហរណ៍ទី2 this is my book and that is yours បាទអញ្ចឹងឧទាហរណ៍ទី1និងឧទាហរណ៍ទី2គឺមានន័យដូចគ្នាប៉ុន្តែគ្រាន់តែឧទាហរណ៍ទី1យើងប្រើពាក្យ book 2ដងឃើញទេបាទរីឯឧទាហរណ៍ទី2គេប្រើតែម្ដងទេអញ្ចឹងរីឯទី2នេះគឺគេប្រើសព្វនាមមកជំនួសឃើញទេនេះ yours នេះគឺជាសព្វនាមកម្មសិទ្ធិអញ្ចឹងមកជួរខាងនេះសព្វនាមកម្មសិទ្ធិគឺជាពាក្យដែលគេប្រើដើម្បីជំនួសនាមណាមួយដែលគេប្រើរួចមកហើយពីព្រោះយើងដឹងហើយថាសព្វនាមគឺជាពាក្យដែលគេប្រើជំនួសនាមប៉ុន្តែវាជាកម្មសិទ្ធិអញ្ចឹងគេអត់ចង់និយាយនាមនឹងឡើងវិញគេប្រើសព្វនាមកម្មសិទ្ធិជំនួសទៅអញ្ចឹងបើយើងប្រើឧទាហរណ៍ទី1គឺមានន័យថាយើងប្រើបានប៉ុន្តែគ្រាន់តែថាយើងប្រើពាក្យនាម book នេះ2ដងប៉ុន្តែយើងប្រើខាងក្រោមគឺយើងប្រើ book តែម្ដងទេហើយលើកទី2យើងប្រើសព្វនាមជំនួសមកអញ្ចឹងយោបល់របស់លោកគ្រូគិតថាបងប្អូនគួរប្រើអាទី2ល្អជាងដោយសារតែទី2គឺយើងមិនប្រើពាក្យជាន់គ្នាដដែលបាទហើយបងប្អូនទៅចំណាំមួយទៀតណាបងប្អូនទៅចំណាំថានេះសំដៅគុណនាមកម្មសិទ្ធិហ្នឹងគឺជាទូទៅពីក្រោយវានឹងតែមាននាមពីក្រោយវាមាននាមណាបើធ្វើលំហាត់បងប្អូនអរគ្នាត្រូវសម្គាល់ថាបើពីក្រោយវាមាននាមណាមួយដឹងតែយកគុណនាមកម្មសិទ្ធិនេះហើយដោយសារតែវាជាគុណនាមអញ្ចឹងពាក្យពីក្រោយវាគឺជានាមរីឯខាងនេះវិញសព្វនាមកម្មសិទ្ធិវិញគឺពីក្រោយវាអត់អាចមានអីទាំងអស់អត់អាចមាននាមទេសំទោសអត់អាចមាននាមទេពីព្រោះវាជាសព្វនាម
vì chấm luôn niềm na hàng đào mà hỏi chân vừa ảnh miền niềm na bị còi về tiệt tê chân bật phơi làm hát bập ôn ảnh miền khơi niềm na bị còi về tế ôn đời dù ở sắp phần đêm về tờ ta bập ôn khơi niềm na môi bị còi viết cứ ôn dù côn được niềm ta lấy dân mơ làm hạt học nè nhé làm hạt tìm mùi và dân mơ ôn dù my daughterឬក៏ my daughter បាទយើងមើលថាពាក្យហ្នឹងមាននាមពីក្រោយវាអត់បាទមាននាម daughter ពីក្រោយវាអញ្ចឹងយើងយកពាក្យ my daughter យកគុណនាមមកដោយសារតែមាននាមពីក្រោយវានេះដល់ពេល number 2យើងមើលនេះមានពាក្យ house យើងយក my house ឬក៏ my house បាទអញ្ចឹងកាលណាបើមាននាមពីក្រោយវាអញ្ចឹងគឺយើងយក my បាទ my house is bigger than យើងយក your ឬក៏ yours បាទអត់មាននាមពីក្រោយវាអញ្ចឹងកាលណាអត់នាមពីក្រោយវាគឺយកសព្វនាមនេះ yours ណាសព្វនាមកម្មសិទ្ធិ number 3 we love blah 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 children អញ្ចឹងមានពាក្យ children នេះអញ្ចឹងយកពាក្យអីគេបាទយកពាក្យ our children ដល់ពេល number 4 the children like playing បាទយើងមើលមាននាមពីក្រោយវាបាទមាននាមពីក្រោយវាគឺ ball អញ្ចឹងយើងយកពាក្យថា their ball 5 which one is យើងមើលមាននាមពីក្រោយវាអត់មាននាមពីក្រោយវាទេអញ្ចឹងបើអត់នាមពីក្រោយវាគឺយកសព្វនាមហើយ yours which one is yours បាទមួយណាជារបស់អ្នកអញ្ចឹងគេថា oh this one is បាទ this one is mine យើងយក mine អត់យក mine ទេមូលហេតុដោយសារតែអត់មាននាមពីក្រោយវាទេអត់មាននាមពីក្រោយវាគឺយកសព្វនាមមកបាទ number 6យើងមើលនេះមាននាមពីមុខវាអត់ណាពីក្រោយវាអត់មានទេមាន bike អញ្ចឹងយើងយក adjective គោលនាម is cheaper than មើលមាននាមពីក្រោយវាអត់មាននាមពីក្រោយវាទេបើអត់មាននាមពីក្រោយវាគឺយកសព្វនាមបាទអូខេគឺយល់បានណាបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាអញ្ចឹងបើសិនជាបងប្អូនណាមិនទាន់ like subscribe និង share ទេបាទសូមជួយ subscribe like និង share ផងហើយបើសិនជាបងប្អូនមានសំណួរអីផ្សេងអាច comment នៅខាងក្រោមលោកគ្រូនឹងធ្វើវីដេអូថ្មីទៀតដើម្បីឆ្លើយតបក្នុងសំណួររបស់បងប្អូនឬក៏មានជាសំណុំពរអ្វីមួយផ្សេងបងប្អូនអាច comment នៅខាងក្រោមនេះមកឲ្យលោកគ្រូចង់បរៀនពីប្រធានបទអីលោកគ្រូនឹងអាចធ្វើវីដេអូបរៀនបងប្អូនបានណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ